ស្វាគមន៍ក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់នាងខ្ញុំម្ដងទៀតហើយហើយអ្នកទាំងអស់គ្នាសុខសប្បាយដែរទេហើយសម្រាប់នាងខ្ញុំផងដែរគឺសុខសប្បាយហើយសុខភាពក៏បានគ្រាន់បើដែរអញ្ចឹងយើងនឹងរៀបរាប់សម្រាយរឿងឲ្យអ្នកទាំងអស់គ្នាបានស្ដាប់មួយអាទិត្យអាចនឹង2ឬក៏3រឿងអញ្ចឹងទៅតាមសុខភាពរបស់នាងខ្ញុំផងដែរហើយក៏សូមអរគុណអ្នកដែលបានជួយ Subscribe ក្នុង Channel របស់ខ្ញុំហើយថ្ងៃនេះគឺខ្ញុំនឹងលើកយករឿងដែរប្តីគឺរៀបគម្រោងការប្លន់យកទ្រព្យសម្បត្តិរបស់ខាងប្រពន្ធហើយកុំឲ្យខាត់ពេលយូរយើងមកចូលសាច់រឿងរបស់យើងតែម្ដងករណីដែលប្លន់យកទ្រព្យសម្បត្តិក៏ដូចជារៀបគម្រោងការសម្លាប់ទៅលើប្រពន្ធគឺវាមានច្រើនករណីរួចមកហើយក៏ប៉ុន្តែចំពោះរឿងរ៉ាវករណីនេះវាប្លែកដោយសារតែស្វាមីនឹងគាត់រៀបគម្រោងការហើយគាត់បែរទៅជាសម្ដែងក៏ដូចជាធ្វើរឿងដែលអ្នកទាំងអស់គ្នានឹកស្មានអត់ដល់អញ្ចឹងយើងមកស្ដាប់ក្នុងការរៀបរាប់របស់ខ្ញុំទាំងអស់គ្នាចាប់ផ្ដើមពីសាច់រឿងរបស់យើងនឹងគឺស្វាមីគាត់នឹងគាត់មានឈ្មោះថាអែនតូនីលឺហើយគាត់មានអាយុ34ឆ្នាំហើយបើការរៀបរាប់របស់គាត់នឹងបានឲ្យដឹងថាភរិយារបស់គាត់នឹងមានឈ្មោះថាអានីឡុងដែលគាត់មានអាយុទៅតែ30ឆ្នាំតែប៉ុណ្ណោះបើនិយាយទៅគឺស្វាមីរបស់គាត់នឹងបងគាត់ចំនួន4ឆ្នាំហើយគាត់បានរៀបរាប់ក្នុងឱកាសបុណ្យសពរបស់ភរិយាគាត់ថានៅថ្ងៃទី15ខែឧសភាឆ្នាំ2001ប្រពន្ធគាត់នឹងគឺបានស្លាប់នៅឯបន្ទាយពេទ្យបន្ទាប់ពីមានឃាតករយ៉ាងខូខើបំផុតគឺចាក់ទៅលើនាងជាច្រើនកំបិតខ្លាំងមែនទែនហើយលោកអែនតូនីនឹងគាត់បានរៀបរាប់ទាំងអារម្មណ៍ឈឺចាប់ក្តុកក្តួលហើយនឹងសោកសៅខ្លាំងបំផុតនឹងតាក់ទាញចំណាប់អារម្មណ៍ពីអ្នកនៅក្នុងបុណ្យសពនឹងក៏ដូចជាអ្នកដែរទៅចូលរួមបុណ្យសពរបស់ប្រពន្ធរបស់គាត់ទាំងស្រុងតែម្ដងហើយទឹកមុខក៏ដូចជាអត្តចរិតរបស់គាត់នឹងគឺសម្ដែងមកនៅការដែលពិបាកចិត្តហើយរៀបរាប់ក៏ដូចជាយំអោបសពរបស់ប្រពន្ធគាត់ថាគឺគាត់គឺជាប្តីដែលអត់ល្អប្តីដែលក្បត់ក៏ដូចជាប្តីដែលលេងល្បែងញៀនខ្លាំងមែនទែនហើយអញ្ចឹងហើយទើបបានជាប្រពន្ធរបស់គាត់នឹងបានស្លាប់យ៉ាងអនុអធមបំផុតដោយសារតែគាត់មិនបាននៅចិត្តក៏ដូចជាការពារប្រពន្ធរបស់គាត់អញ្ចឹងហើយទើបធ្វើឲ្យគាត់ពិតជាសោកស្ដាយនឹងកំហុសនេះគឺខ្លាំងមែនទែនហើយគាត់នឹងនិយាយទាំងអារម្មណ៍ក្តុកក្តួលក៏ដូចជាយងមើលទៅថាគាត់ឈឺចាប់និងសោកស្ដាយនៅរឿងដែលគាត់បានធ្វើខ្លាំងមែនទែនក៏ប៉ុន្តែនៅពីក្រោយសាច់រឿងរបស់ករណីរបស់អាននីឡុងទាំងមូលនឹងគឺវាពិតជាអត់កំបាំងខ្លាំងមែនទែនអញ្ចឹងយើងមកស្ដាប់ការសម្ភាសន៍ដែលគាត់ធ្វើនៅអំឡុងពេលដែលសម្ភាសន៍ក្នុងបុណ្យសពរបស់ប្រពន្ធគាត់ផ្ទាល់តែម្ដងលោកអាន់តូនីគាត់បានជួបជាមួយនឹងភរិយារបស់គាត់គឺនៅអផាតមិនដែលកន្លែងដែលគាត់ជួបប្រពន្ធរបស់គាត់មុនពេលកើតហេតុគឺអផាតមិនមួយដែលគាត់រស់នៅជាមួយម្ដាយរបស់គាត់គឺម្ដាយបង្កើតរបស់អានីឡុងហើយអញ្ចឹងមានន័យថាអែនតូនីនឹងគាត់ទៅជួបជាមួយនឹងប្រពន្ធគាត់នៅផ្ទះម្ដាយក្មេកហើយហេតុការណ៍ដែលគាត់ទៅជួបនឹងដោយសារតែ
ដើម្បីជួបពិភាក្សាក៏ដូចជាចុះហត្ថលេខាទៅលើសម្បត់លែងលះអញ្ចឹងមានន័យថាពួកគាត់គឺមានបំណងក្នុងការលែងលះគ្នាទៅហើយហើយហត្ថលេខាក៏ដូចជាសម្បត់លែងលះហ្នឹងគឺគាត់ធ្វើរួចរាល់ហើយគឺគាត់នឹងទៅយកហត្ថលេខាពីអានីឡុងតែម្ដងគឺប្រពន្ធរបស់គាត់ផ្ទាល់តែម្ដងអញ្ចឹងគាត់ត្រូវតែទៅអាផាតមិនរបស់ម្ដាយក្មេកគាត់ផ្ទាល់ក៏ប៉ុន្តែគាត់ជួននឹងគឺគាត់អត់បានយកប៊ិចមកជាមួយនោះទេអញ្ចឹងហើយដោយសារតែគាត់ភ្លេចយកប៊ិចមកអញ្ចឹងគាត់ក៏ប្រើឲ្យភរិយារបស់គាត់អានីនឹងគឺគាត់ឡើងទៅលើអផាតមិនរបស់គាត់នឹងដើម្បីយកប៊ិចមកចុះហត្ថលេខាដើម្បីលែងលះប៉ុន្តែលទ្ធផលដែរប្រពន្ធរបស់គាត់ឡើងទៅលើនឹងគឺក៏ត្រូវបានគេតកោចាក់ទៅលើនាងគឺជាច្រើនកំបិតខ្លាំងមែនទែនហើយពេលធ្វើបទសម្ភាសគេក៏បានបង្ហាញជាមួយនឹងទឹកមុខដែរក្រៀមក្រំខ្លាំងមែនទែននិយាយផងយំផងរួមជាមួយនឹងរៀបរាប់ទាំងអួលដាំកប៉ុន្តែរយៈពេល2ថ្ងៃក្រោយមកឃាតកម្មរបស់កញ្ញាអានីនឹងគឺគាត់បានវែកមុខឃាតករឃើញហើយប៉ូលីសក៏បានចាប់ខ្លួនលោកអែនតូនីក្រោមការភ្ញាក់ផ្អើលពីអ្នកជិតខាងខ្លាំងមែនទែនហើយនៅពេលនឹងការពិតក៏បានលាតត្រដាងចេញមកនៅថ្ងៃទី14ខែឧសភាឆ្នាំ2001រឿងក្តីនេះបានកើតឡើងនៅក្រោមការរៀបគម្រោងការផ្ទាល់របស់ស្វាមីរបស់គាត់នោះគឺលោកអែនតូនីនឹងឯងជាស្វាមីហើយក៏ដូចជាសាច់រឿងទាំងមូលគឺការសម្លាប់ដែលប្លន់យកទ្រព្យសម្បត្តិពីខាងប្រពន្ធប៉ុន្តែអ្នកទាំងអស់គ្នាដឹងទេថាទ្រព្យសម្បត្តិដែលប្រពន្ធគាត់មាននឹងវាអត់មានអីច្រើននោះទេវាគ្រាន់តែជាផ្ទះល្វែងមួយដែលគាត់ក្រោយការរៀបការរបស់គាត់នឹងគាត់បានទិញរួមគ្នាជាមួយនឹងស្វាមីរបស់គាត់គឺអែនតូនីនឹងឯងអញ្ចឹងត្រឹមតែផ្ទះល្វែងមួយខ្នងតែប៉ុណ្ណោះធ្វើឲ្យស្វាមីម្នាក់នេះគាត់បានសម្លាប់ទៅអតីតភរិយារបស់គាត់ដូចនេះយើងមកនិយាយអំពីការរៀបគម្រោងការផ្ទាល់ដែលសម្លាប់ទៅលើប្រពន្ធលោកអែនតូនីឲ្យដូចតទៅចាប់ផ្ដើមពីលោកអែនតូនីនិងអានីគាត់បានរៀបការនៅឆ្នាំ1995បន្ទាប់ពី2ឆ្នាំក្រោយមកការរៀបការរបស់គាត់នឹងក៏បានបង្កើតជាមួយនឹងកូនម្នាក់ផងដែរហើយទំនាក់ទំនងរបស់គាត់នឹងក៏ចាប់ផ្ដើមប្រឆាក៏ដូចជាមានទំនាស់នៅក្នុងគ្រួសារផ្ទាល់តែម្ដងដោយលោកអែនតូនីនឹងគឺគាត់តែងតែលេងល្បែងក៏ដូចជាលេងមានភាពស្មោះត្រង់ហើយមិនថែមទាំងប៉ុណ្ណោះនឹងគាត់ថែមទាំងទូលួចលាក់ក៏ដូចជាតាក់ទងជាមួយនឹងរនីខាងក្រៅដែលយើងហៅថាជនទី3រួមជាមួយនឹងស្រីកំណាន់ហ្នឹងហើយខ្លាំងជាងនឹងទៀតនោះគឺគាត់យកស្រីហ្នឹងគឺមករស់នៅក្នុងផ្ទះរបស់គាត់ផ្ទាល់តែម្ដងគឺរស់នៅជាមួយនឹងប្រពន្ធរបស់គាត់គឺអានីហ្នឹងហើយហើយពេលដែលគាត់យកស្រីខាងក្រៅមកនៅក្នុងផ្ទះហ្នឹងគឺគាត់បាននិយាយក៏ដូចជាប្រាប់ទៅប្រពន្ធគាត់ថាគ្រាន់តែជាមិត្តភក្តិដែរគេស្នាក់នៅតែមួយរយៈប៉ុណ្ណោះប៉ុន្តែក្រោយមកនឹងដោយសារតែទំនាក់ទំនងវាល្អកកច្រើនពេកចឹងហើយអានីគាត់ក៏បានដឹងរឿងពីទំនាក់ទំនងរបស់អែនតូនីក៏ដូចជាស្រីនឹងគាត់ក៏បានបណ្ដេញអែនតូនីនឹងចេញពីផ្ទះហើយក៏បានដាក់ពាក្យក៏ដូចជាសរសេរសម្បត្តិពីការប្តឹងលែងលះនោះផងដែរក៏ប៉ុន្តែដោយសារតែនៅស្រឡាញ់ក៏ដូចជាអាណិតកូនអានីគាត់ក៏អបរមត្រូវគ្នាជាមួយអែនតូនីវិញដោយសារតែអណិតអត់ចង់ឲ្យកូនកំព្រាឪពុកអត់មានឪពុកខាងអញ្ចឹងគាត់ក៏ទ្រាំអរិយៈពេលមួយរយៈកន្លងមកទៀត
ក៏ប៉ុន្តែបើយើងនិយាយអំពីការក្បត់នឹងគឺវាអាចកែប្រែបានប៉ុន្តែបើនិយាយអំពីសន្តានរបស់មនុស្សក្បត់នឹងវាអត់អាចកែប្រែបានទេអញ្ចឹងហើយសន្តានរបស់អានតូនីដែលគាត់ធ្លាប់ក្បត់នឹងគឺគាត់នៅតែក្បត់កែលែងឡើងហើយមិនចោលនៅអត្តចរិតផិតក្បត់របស់គាត់ទេអំឡុងពេលដែលធ្វើអាជីវកម្មលោកអានតូនីនឹងគាត់ក៏បានខ្សែធនទៀតនោះគឺគាត់កំពុងតែជំពាក់គេវ័នកកហើយថែមទាំងបំណុលពីការលេងល្បែងទៀតនោះអានេះគាត់ក៏សម្រេចចិត្តលេងលះម្ដងទៀតនៅថ្ងៃខែដដែលគឺខែកុម្ភៈនៅក្នុងអំឡុងឆ្នាំ2001ហើយអានេះនឹងគាត់ក៏បានសម្រេចចិត្តចាក់ចេញពីផ្ទះរួមជាមួយនឹងកូនរបស់គាត់ទៅរស់នៅអផាតមិនមួយជាមួយនឹងម្ដាយរបស់គាត់ចំណែកអានតូនីនឹងជាពេលដែលគាត់កំពុងតែតាយតោខ្លាំងមែនទែនខ្លួនកំពុងតែជាប់បំណុលហើយថែមទាំងបែងចែកពីការលែងលះនឹងអត់តន់ច្បាស់លាស់ពីសាច់ប្រាក់ដែលគាត់អាចនៅសល់ថែមទៀតផងអត់ទៅពេលនោះនឹងលោកអានតូនីក៏ចាប់ផ្ដើមរៀបគម្រោងអាក្រក់ដោយគិតថាបើសិនជាគាត់លក់ផ្ទះនោះគឺលុយទាំងអស់នឹងវាត្រូវបែងចែកជា2ព្រោះដោយសារតែការដែលទិញផ្ទះនឹងក៏មានរួមចំណែកលុយរបស់អានីផងដែរអញ្ចឹងបើសិនជាអានីស្លាប់ប្រាក់ដែលនៅសល់ទាំងបានមិនគឺធ្លាក់នៅលើគាត់តែម្នាក់ទាំងស្រុងតែម្ដងអញ្ចឹងហើយទើបគាត់រៀបគម្រោងការសម្លាប់ទៅលើអតីតប្រពន្ធរបស់គាត់ហើយគាត់ក៏បានធ្វើសាច់រឿងក៏ដូចជាបានបង្កើតសាច់រឿងដូចដែរហើយយើងនិយាយមុននឹងឯងហើយបន្ទាប់ពីគិតបែបនឹងឡើងមកនឹងអានតូនីគាត់ក៏បានជួលក្មេងៗពីរនាក់ដោយការដកដូរជាមួយនឹងប្រាក់$10,000គឺលុយសង្ហបុរីហើយពេលនោះមានក្មេងប្រុសម្នាក់ដែរអាយុទើបតែ15ឆ្នាំទេគឺគេព្រមធ្វើហើយបានបង្កបានព្រមជាមួយនឹងសាច់រឿងរបស់អានតូនីបាននិយាយព្រមហើយឲ្យក្មេងប្រុសម្នាក់នោះគឺមកផ្ទះរបស់គាត់ដើម្បីរៀបគម្រោងការសម្លាប់ទៅលើអានីផ្ទាល់តែម្ដងហើយនៅថ្ងៃទី14ខែ5ឆ្នាំ2001គាត់ក៏ចាប់ផ្ដើមធ្វើសកម្មភាពដោយចេញពីផ្ទះរបស់គាត់គឺសំដៅទៅអផាតមិនម្ដាយក្មេងរបស់គាត់ដែលរស់នៅជាមួយនឹងអានីនឹងឯងហើយអំឡុងពេលដែលទៅដល់គាត់ក៏បានហៅក៏ដូចជាតេប្រាប់អានីថាឲ្យចុះមកក្រោមអផាតមិនដើម្បីចុះហត្ថលេខាទៅលើសំបុត្រលែងលះរួមជាមួយនឹងឯកសារមួយចំនួនទៀតនៅប្រហែលជាម៉ោង10យប់ទៅហើយតែលោកអានតូនីនឹងគាត់ធ្វើជាភ្លេចយកប៊ិចមកអញ្ចឹងហើយទៅគាត់ប្រើក៏ដូចជាប្រាប់ទៅអានីនឹងថាឲ្យឡើងទៅយកប៊ិចនៅអផាតមិនជាន់ទី4របស់ម្ដាយគាត់នឹងមកដើម្បីសញ្ញាក្នុងការលែងលះនឹងហើយអានីនឹងគាត់ក៏បានឡើងទៅតាមចិនដាយុនហើយឃាតករគាត់ក៏ប្រើចិនដាជើងដើម្បីទៅចាក់សម្លាប់អានីយ៉ាងឃោឃៅហើយក៏ដូចជាប្រៃផ្សាយខ្លាំងបំផុតដោយគ្រាន់តែអានីគាត់បើកទ្វារចិនដាយុនមកឃាតករនោះក៏បានយកកសែងខ្ទប់មាត់អានីនឹងហើយក៏បានចាក់ពីក្រោយខ្នងនោះគឺយ៉ាងច្រើនកំបិតហើយប្រៃផ្សាយខ្លាំងបំផុតពេលធ្វើសកម្មភាពរួមឃាតករគាត់ក៏បានរត់គេចខ្លួនបាត់ហើយបន្ទាប់ពីដឹងរឿងនឹងមកម្ដាយអានីគាត់ក៏បានបញ្ជូនអានីនឹងទៅមន្ទីរពេទ្យដែរក៏ប៉ុន្តែស្អែកឡើងអានីគាត់ក៏បានស្លាប់ដោយសារតែការបាត់បង់ឈាមច្រើនពេកចំណែកឃាតករនៅវិញក្មេងពេកនឹងដោយសារតែគាត់អាយុទើបតែ15ឆ្នាំហើយអញ្ចឹងលើកទី1ផងគាត់ពិតជា
ភ័យក៏ដូចជាខ្លាចមែនទែនរហូតបានរៀបរាប់ប្រាប់ទៅមិត្តភ័ក្ដិរបស់គាត់ហើយចំពោះមិត្តភ័ក្ដិនោះគាត់ក៏បានដឹងរឿងសពគ្រប់អស់ហើយគាត់ក៏ប្រាប់ទៅប៉ូលីសផ្ទាល់មកបន្តទៀតអញ្ចឹងហើយក្នុងការដែលប៉ូលីសគាត់ស៊ើបអង្កេតពីរឿងក្តីនឹងមកហើយក្មេងប្រុសដែលជាឃាតករនឹងគាត់ក៏បានរៀបរាប់ហើយក៏បាននិយាយទៅប្រាប់ប៉ូលីសថាគឺលោកអែនតូនីនឹងហើយបានជួគាត់ក៏ដូចជាបានគំរាមកំហែងគាត់ឲ្យធ្វើហើយបើក្មេងប្រុសជាឃាតករនឹងមិនធ្វើគឺគាត់នឹងសម្លាប់ឪពុកម្ដាយរបស់គេផ្ទាល់តែម្ដងហើយអញ្ចឹងខាងប៉ូលីសគាត់ក៏ចាប់ដើមចាប់ខ្លួនលោកអែនតូនីនឹងហើយលោកអែនតូនីនឹងគាត់ក៏បាននិយាយប្រាប់ទៀតថារឿងរ៉ាវទាំងអស់ហ្នឹងគឺគាត់អត់បានធ្វើនោះទេហើយការនិយាយការពីខ្លួនហ្នឹងគាត់នៅតែបន្តនិយាយចំហហែក៏ប៉ុន្តែខាងប៉ូលីសគាត់ក៏ចុះស៊ើបអង្កេតនៅផ្ទះអែនតូនីផ្ទាល់តែម្ដងក៏ឃើញមានกระดาษកាសែតមួយចំហៀងហើយមួយចំហៀងទៀតគឺឃើញនៅកន្លែងកើតហេតុដោយសារតែឃាតករនោះគាត់យកกระดาษហាយជា2ដើម្បីមករុំកំបិតកុំឲ្យមានកាយដៃរបស់គាត់អញ្ចឹងហើយកសែតទាំងពីរនោះគឺវាផ្គុំចូលគ្នាវាជាกระดาษកសែតតែមួយអញ្ចឹងបន្ទាប់ពីប៉ូលីសគាត់បានប្រមូលភស្តុតាងបានរួចរាល់អស់ហើយគាត់ក៏ចាប់លោកអែនតូនីហើយខាងតឡាការគាត់ក៏ផ្ដន្ទាទោសឲ្យលោកអែនតូនីដោយការអព្យួរក៏ផ្ទាល់តែម្ដងចំណែកឃាតករវ័យក្មេងហ្នឹងគឺគេនៅក្រោមអនិច្ចជនគឺនៅក្រោម18ឆ្នាំគឺគ្រាន់តែជាប់គុកទៅតែ17ឆ្នាំតែប៉ុណ្ណោះហើយគេនឹងចេញមកវិញនៅថ្ងៃទី2ខែ11ឆ្នាំ2018ហ្នឹងហើយអញ្ចឹងគឺទៅតែ17ឆ្នាំក្នុងការដែលនៅក្នុងគុកតែប៉ុណ្ណោះហើយរឿងនេះក៏បានចាប់ហើយសាច់រឿងគឺវាហៀងខ្លីដែរក៏មិនតែវាពិតជាស្ដាប់ហើយគោខើខ្លាំងមែនទែនសម្រាប់ប្រពន្ធហើយខ្លាំងសាច់រឿងមកធ្វើឲ្យមនុស្សជំនាញខ្លួនអាណិតមែនទែនតបហើយហួសចិត្តអ្នកទាំងគ្នាអញ្ចឹងបាទអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចចូលចុច Subscribe ក៏ដូចជា Like នៅ Channel របស់នាងខ្ញុំផងដែរហើយនាងខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាទុកជាមុន។